បាទសូមស្វាគមន៍រីករាយពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមតាមដានជាមួយនឹងព័ត៌មាន Channel រៀមយូរបស់ខ្ញុំមកថ្ងៃនេះក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាកុំអោយចាញ់ក្រោយអតីតគូស្នេហ៍រៀបការថ្មីពេលនេះលោកដាន Sony រកឃើញម្ចាស់ស្អំបេះដូងថ្មីដែលហើយបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចុច Share បាទម្នាក់មួយ Subscribe ពីជីវនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបាទជាបន្តបន្តទៀតប្រចាំថ្ងៃក៏សូមរីករាយស្នាប់ជាមួយខ្ញុំមកដូចតទៅនេះបាទជាការពិតណាស់ជឿជាក់ថាប្រិមិត្តបានជ្រាបរួចមកហើយពីរឿងរ៉ាវស្នេហារបស់អ្នកនាងលោកប្រិយានិងលោកដានសូនីដែលទើបតែប្រកាសចែកផ្លូវគ្នាកាលពីពេលថ្មីថ្មីនេះផ្អើលពេញបណ្ដាសង្គមជាស្ដាយផងដែរនោះក្រោយបែកគ្នាជាមួយនឹងលោកដានសូនីអ្នកនាងលោកប្រិយាក៏បានសម្រេចចិត្តរៀបការជាមួយបុរសជាគូស្នេហ៍របស់អ្នកនាងផងដែរគឺលោកប៉ូលីរុសុងហាហេងកំភៀងកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2021កន្លងទៅនេះផងដែរដោយឡែកទៀតសោកក្រោយពេលអ្នកនាងលោកប្រិយាបែកគ្នាហើយជាមួយនឹងលោកដានសូនីនឹងបានរៀបការថ្មីហើយនោះចំណែកលោកដានសូនីវិញក៏មិនឲ្យចាញ់ចិត្តកាលពីពេលថ្មីថ្មីនេះលោកដានសូនីក៏បានទំនាយពីមុខមាត់គូស្នេហ៍របស់លោកផងដែរស្រស់ស្អាតមិនអោយទេបង្កជាការភ្ញាក់ផ្អើលខ្លាំងតែម្ដងមើលទៅផ្អែមល្ហែមណាស់បាទពុកម៉ែបងប្អូនប្រិយមិត្តអរគុណបាទជុំបញ្ចប់នៃព័ត៌មាននេះបាទរកកំហុសកុសឆ្គងទាំងឡាយឬក៏មានបាទពាក្យលើលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទកសោមមេត្តាខន្តីនិងអភ័យទោសផងបាទកសោមអរគុណកសោមជម្រាបលាបាទ